សួស្តីមកកាន់ YouTube Channel Sok Kunthea Welcome to my channel Sok Kunthea តមើលបន្លែនៅផ្សារទាំងអស់គ្នានេះគឺជារូបមន្តសម្លកកូររបស់យើងរូបមន្តសម្លកកូររបស់យើងមានសាច់ជ្រូក3ខាំត្រីរ៉ក់3ខាំបន្លែកកូរ1កញ្ច្រែងម្ទេស5ទៅ6ផ្លែស្លឹកម្រុំស្លឹកម្រះស្លឹកងប់ស្លឹកបាសតោះចាប់ផ្ដើមបេះបន្លែស្លឹកបាសស្លឹកម្រុំស្លឹកងប់ស្លឹកម្រះរបស់យើងកកូរយើងដាក់គ្រឿងមកកូនចានអង្ករលីង1កញ្ចប់ឬ2កញ្ចប់ខ្ទឹមសស្លឹកក្រូចសើចម្ទេសហាន់យើងបុកវាបញ្ចូលគ្នាឲ្យម៉ត់ដើម្បីឲ្យសម្លរបស់យើងខាប់បានល្អសម្លយើងឆាត្រីជាមុនសិនដើម្បីកុំឲ្យសម្លរបស់យើងមានក្លិនឆ្អាបដាក់ប្រេងឆាចំនួន2ស្លាបព្រាបាយខ្ទឹមយើងលីងវាឲ្យឡើងពណ៌អង្ក្រងសម្ដាក់សាច់ជ្រូកចិញ្ច្រាំចូលហើយប្រហុកសាច់ចំនួន1ស្លាបព្រាកន្លះបាយគ្រឿងដែលយើងបុកអំបាញ់មិញមកកូនចានត្រីឆាចំនួន3ខាំស្ករសចំនួន2ស្លាបព្រាកាហ្វេប៊ីចេងចំនួន1ស្លាបព្រាកន្លះកាហ្វេទឹកត្រីចំនួន2ស្លាបព្រាកាហ្វេទឹកចំនួន1លីត្រដាក់បន្លែកកូរចូល1កញ្ច្រែងដាក់ម្ទេសស្ងោរតាមចំណូលចិត្តយើងដាក់ស្លឹកម្រុំស្លឹកម្រះស្លឹកងប់ស្លឹកបាសចូល ។
យើងរងាប់បន្លែបន្តិចសម្លកកូររបស់យើងចាប់ផ្ដើមឆ្អិនតែម្ដងអរគុណចំពោះការចូលទស្សនា Channel សុកន្ធា Subscribe Channel ដើម្បីទទួលបានវីដេអូបន្តទៀតសូមអរគុណ